សង្គមស៊ីវិលមួយចំនួនស្នើអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកស្រីរ៉ូណាសមីតជួយជំរុញឲ្យមានយុត្តិធម៌ក្នុងប្រព័ន្ធច្បាប់របស់កម្ពុជាដោយថារដ្ឋាភិបាលកំពុងតែប្រើប្រាស់ប្រព័ន្ធនេះគំរាមកំហែងនិងរឹតត្បិតសកម្មភាពលើកស្ទួយសិទ្ធិមនុស្សរបស់ពួកគេកាលពីម្សិលមិញអង្គការសិទ្ធិមនុស្សអង្គការឃ្លាំមើលការបោះឆ្នោតនិងអង្គការលើកកម្ពស់សិទ្ធិស្ត្រីពួកគេបានចូលជួបលោកស្រីរ៉ូណាសមីតនៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំកម្ពុជានៅរាជធានីភ្នំពេញប្រាប់ពីកង្វល់មួយចំនួនមុនតំណាងអង្គការសហប្រជាជាតិរូបនេះជួបមន្ត្រីរដ្ឋាភិបាលកម្ពុជាអ្នកនាំពាក្យសមាគមអាតហុកការពារសិទ្ធិមនុស្សលោកសង្ខសែនករណាឲ្យវីរីដឹងនៅថ្ងៃអង្គារនេះថាអាតហុកបានប្រាប់លោកស្រីរ៉ូណាសមីតថាបច្ចុប្បន្នសេរីភាពជាមូលដ្ឋានដូចជាសេរីភាពនៃការជួបប្រជុំសេរីភាពសហគមន៍និងសេរីភាពបញ្ចេញមតិជាដើមត្រូវបានគំរាមកំហែងដោយប្រព័ន្ធតុលាការលោកថាជាពិសេសមន្ត្រីនិងអតីតមន្ត្រីអាតហុក5នាក់ដែលតុលាការបង្គាប់ឲ្យឃុំខ្លួនជាង14ខែមួយថ្ងៃមកនោះពេលនេះពួកគេនៅតែជាប់ទោសព្យួរនៅឡើយសូម្បីតែកន្លែងឯកជនដែលមានការរៀបចំសិក្ខាសាលាជួបប្រជុំអីផ្សេងៗហ្នឹងគឺមានការតាមដានពីសំណាក់អាជ្ញាធរមានមន្ត្រីប៉ូលីសមានអីជាដើមហ្នឹងទាំងអស់ហ្នឹងហើយគឺជាបញ្ហាព្រោះសង្គមស៊ីវិលយើងធ្វើកិច្ចការទាំងអស់ហ្នឹងទៅតាមរយៈការផ្សព្វផ្សាយការជួបប្រជុំការធ្វើសិក្ខាសាលាអីហ្នឹងជាដើមហើយបើសិនជារដ្ឋបတ်ផ្នែកនេះតើយើងធ្វើសកម្មភាពរបស់ខ្លួនដោយរបៀបម៉េចបាទនៅក្នុងពាក្យរូបនេះបាននិយាយទៀតថាបើរដ្ឋាភិបាលធ្វើឲ្យប្រព័ន្ធតុលាការឯករាជ្យមុខមាត់រដ្ឋាភិបាលនឹងត្រូវគេកោតសរសើរនៅលើឆាកអន្តរជាតិក្នុងនាមជាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យអ្នកសម្របសម្រួលកម្មវិធីនៅអង្គការសិលការកញ្ញាសេងរិស័យឲ្យវិរិយដឹងដែរថាការរំលោភបំពានផ្លូវភេទស្ត្រីការបៀតបៀនសុខសុវត្ថិភាពនៅតែជាបញ្ហាចម្បងរបស់ស្ត្រីរួមទាំងឱកាសចូលរួមនៅក្នុងជីវិតនយោបាយរបស់ស្ត្រីនៅអាណត្តិនេះរួមតូចកញ្ញាថាជាពិសេសការផ្ដល់យុត្តិធម៌ជូនជនរងគ្រោះជាស្ត្រីការអភិវឌ្ឍដែលតែងតែនិយាយថានឹងមិនទុកអ្នកណាម្នាក់ចោលហើយនឹងការអភិវឌ្ឍដែលប្រកបដោយចីរភាពដែលចង់បាននឹងគឺមិនអាចទៅរួចទេបើសិនបើរួមទាំងសេរីភាពពេញលេញនិងសុខសន្តិភាពពេញលេញនឹងតរាបណាស្ត្រីនៅតែបន្តរស់នៅក្នុងសភាពភ័យខ្លាចទាំងការដើរហាររបស់គាត់ទាំងការចូលរួមនៅក្នុងឆាកនយោបាយក៏ដូចជាសង្គមនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត Netflix លោកសំគុណធីមីអះអាងថាលោកបានប្រាប់លោកស្រីរ៉ូណាសមីតពីការលំបាកដល់ការចុះពន្យល់ពរដ្ឋតាមរយៈនៃការធ្វើសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលឬក៏សកម្មភាពជួបជុំនានាទាំងនៅរាជធានីនិងថ្នាក់ខេត្តដោយថាពិបាកសុំច្បាប់ពីអាជ្ញាធរមន្ត្រីឃ្លាំមើលការបោះឆ្នោតរូបនេះយល់ថាការបង្រៀនពលរដ្ឋឲ្យចេះតាមដានពីដំណើរការបោះឆ្នោតចេះតាមដានពីគោលនយោបាយរបស់គណបកជាកត្តាតម្រង់ផ្លូវឲ្យពលរដ្ឋចេះជ្រើសរើសមេដឹកនាំយកមកធ្វើជាអ្នកបម្រើរបស់ខ្លួនតាមយន្តការប្រជាធិបតេយ្យការជ្រើសរើសតាមគ្រានឹងជ្រើសរើសគណបកពីប៉ះពាល់ដល់ដែលជាភាពចាំឲ្យសពតកិច្ចការងារសេដ្ឋកិច្ចគំពីទីនេះដែរការងារសេដ្ឋកិច្ចរបស់ថាគឺយ៉ាងណាការស្ពតបានវីរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងយុតិធម៌ពីលោកជីនម៉ាលីនបាននៅឡើយទេនៅថ្ងៃនេះដោយទូរស័ព្ទរបស់លោកគ្មានអ្នកទទួលក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលនេះបើតាមលោកសុកអេសានវត្តមានសមត្ថកិច្ចនៅកន្លែងប្រមូលផ្ដុំ
គឺដើម្បីរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ជូនអ្នកដែលបានសម្ដែងមតិមិនមែនជារូបភាពគំរាមកំហែងនោះទេហើយថាចំណាត់ការកន្លងទៅរបស់តុលាការបានធ្វើឡើងតែទៅលើអ្នកបំពានច្បាប់តែប៉ុណ្ណោះអត់ទេបើសិនណាជាសេរីភាពយើងប្រើត្រឹមត្រូវតុលាការគ្មានហេតុផលអីដើម្បីចាប់កំហុសទេយើងអត់មានពិរុទ្ធភាពអីដើម្បីឲ្យតុលាការកាត់សេចក្តីយើងបានទេបើយើងធ្វើត្រឹមត្រូវតែកន្លងមកវាច្រើនតែឆ្លៀតយកបញ្ហាថាទូនាទីភារកិច្ចកម្មកិច្ចការសិទ្ធិមនុស្សនឹងយកមកធ្វើអ្វីមិនត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់ទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលបានអះអាងថាលោកស្រីរ៉ូណាស្មីតបានសន្យាថានឹងលើកយកបញ្ហាទាំងនោះទៅជជែកជាមួយរដ្ឋាភិបាលដើម្បីពិចារណាពីដំណោះស្រាយបេសកកម្មរបស់លោកស្រីរ៉ូណាស្មីតមកកម្ពុជានៅពេលនេះមានរយៈពេល11ថ្ងៃចាប់ពីថ្ងៃទី29ខែតុលាដល់ថ្ងៃទី8ខែវិច្ឆិកាបើតាមគម្រោងលោកស្រីរ៉ូណាស្មីតនឹងជួបជាមួយអង្គការសង្គមស៊ីវិលមន្ត្រីជាន់ខ្ពស់មួយចំនួនរបស់រដ្ឋាភិបាលមន្ត្រីការទូតមួយចំនួនទៀតប្រចាំកម្ពុជាដើម្បីស្វែងយល់ពីសិទ្ធិមនុស្សមុនធ្វើរបាយការណ៍ដាក់ទៅអង្គការសហប្រជាជាតិ